Đều ta có thể ta được đi thể ta nhôm nhôm được trên thực hiện ta để con trong cái này tập tập bài ta nhé tô mà nó một đi mô ta sang quyết tao a ra ha tao sang ma sang con tao a ra ha tao sang ma sang con cha sa ri kệ ya nè ma sang ca phai Thiện ông nông pre ông kia pre a ra hòn na prasa trong pra đan nơi nhây yết hoa tiếng cuồng tai trong cuồng pre ông ai cha na pra đại pre ông lai yo sa ni sa nao pre phu Ông tê cơ bia tê nan tê mê sa ra năng ai nhang con thong mê sa ra năng cơ rang kê tên sa cho vay kê ông cho mê kê lâm lâm kê liang hoàn tam mê kê na quan kê han phan ta phan song vê ra sa man con kê yo khan lê sao tô sao con tô Tông thế ca việt ta sam mô sang kênh thế cao ha ca ri cao ê ta se cao áo phan hai cao hai cha tăng mê ti sa phô vậy hay sa năng ai ngang không mô mê sa ra năng ba răng ê tê như sang cho vân thiên là hồng cùng plek nhiều nó bật cái nhưng mà cùng plek nhiều bật cái smile sang thiền ye cha sang kia a tây ta ye cha sang kia a na cha ta phải chong an na sang kia kia sang kia có thể phán nào sẽ việc cao xa là lời đại côn đó khê tăng lô ca xá tê nan thì mê sa ra năng ai nhang thong khổ mư sa nan ga rang e tên na sai cho vay trên na hong tô mê chạy dập mang ca liang ôn tham ăn kinh hoàn tê khang sang thanh ca tô về kho tam mang sang thì vô khăn tao tô sao sang khô ta tước ta giấy
Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Tassa bhagavato samma sambuddho vijaya jarana sampanno sukhatau lokavitu anuttaro visattammasarati sattati yotanusanam buddho bhagaviyatitam arahati gunasamyuttam buddham sirasanya piramitam jabuddham ime visakkae adipojadiyam vismakhatau bhagavata dhammo santetikau akalikau vipasikau panajikau pacattam veditapo venyuhai swakhata digunasam yuttam samyam sirasanya piramitam jakham ime sakare adipojadiyam visuklepanau bhagavato sangho sukhadepanau bhagavato sangho yeyapadepanau bhagavato sangho Padepanau bhagavato sangho yatityam cattare purisa yukiri anta purisa pokaliyahe sabhagavato sangho ahunayau pahunayau tiakinayau anjalikaranyayau anuttaram punyaketam lokasaketam supadipanna vigunasam yuttam samkhyam sirasa nirmiyamitam jasamkhyam ime sakkare adipojadiyam Tayamasanayam yamasamano raganatayam yang punya bisantem vipulang alatang tasanukiyawe nahatam tayam បងយើងក្នុងថ្ងៃនេះវត្តគ្រីវង្សាផារាមសង្ឃានទីយើងបានប្រពនៅកម្មវិធីបណ្ឌការសាមគ្គីដើម្បីយកបច្ច័យត្រត្រង់នៅវត្តអារាមយើងនេះដូច្នេះរាល់ឆ្នាំយើងធ្វើបណ្ឌការចំនួន1ដងដើម្បីយកបច្ច័យទិញប្រេងយកបច្ច័យទិញប្រេងសម្រាប់ខែត្រជាក់ ឆ្នាំនេះចាយទិញប្រេងវត្តយើងអស់$7605 $7,605 ឆ្នាំនេះទាំងអស់8,000 ជាងប៉ុន្តែអាស្រ័យយើងមាន credit ផងហើយគេចុះតម្លៃនៅក្នុងនោះនៅសល់តែ$7,605 អញ្ចឹងបណ្ឌការយើងប្រពថ្ងៃនេះដើម្បីយកចាយទាំងអស់នេះជាប្រេងសម្រាប់រដូវត្រជាក់បណ្ឌការប្រាក់យើងឆ្នាំនេះមកទទួលបានដើមការទៅបានតែ5ដើមទេនៅដឹងណាមានទៀតមិនតន់ដឹង
ก็มาส่งรอบชั่วโมงจูนพอตีมวยเดิมการประระบอบโยมเกียงจันดาพิสัตจุมันโยมเย้ยโยมเอ๋ยโยมพาดโยมพวนรวมคะแนนต่างอ้อมมือเดิมมีจำนวน$1,000ส่งอนุโมทนีโยมเอ๋ยมุขังให้ตีปีบนการประมาดันเตี้ยระบอบาสิกาสุมณีจันตาของสังคมโกรซารวมอ้อมีปัจจัยจำนวน$1,200ก็มีจำนวน$1,200ฝั่งใดส่งอนุโมทนีก็ให้ติใบบรรการประระบอบาสิกาตุยมารินก็นึงสังคมโกรซาคนเจ้าต่างอ้อมีจำนวนการประเมินตามมีจำนวนปัจจัย$500ก็ส่งอนุโมทนีก็ให้ติใบดำการประระบอบาสิกาที่จันบุพาโนโลรวมจำนวนหนึ่งเหยียดประทอต่างอ้อมีจำนวน$441ก็ส่งอนุโมทนีก็ให้ติพรำบางสรีกิมเลงหนึ่งบางเชงจำนวนหนึ่งหนักบดายรวมถึงกลุ่มปรุษามีการไม่ได้มีจำนวน$290จังเอาแทนจะได้ปอนจังบรรการประระบอบปอนกินเล่งหนึ่งบางเชงหนึ่งหนักได้รวมจำนวนหนึ่งบางสรีโดยกินเตียวรัศมีพอได้$200ส่งอนุโมทนีให้ในเตี้ยมันตอนบางตัวชั่วโมงก่อนยมนาได้เมียนกับเมียนตามกามันต้องปราบส่งมาปราบจึงข้างกลอยปอนจังเนอบันเอานมมาดามเตี้ยคือปองสรีชวนลาตีพนาหนึ่งสรีซอสกุมโรซาอ้อรวมเนี้ยเมียนดำการประเมินดำได้เงินจำนวนปัจจัย$800ปองส่งอนุโมทนีปอนนั่งจังรวมเหลือเป็นเนื้อเตี้ยเงียบยมอ้อแต่กรมใบพลูบารีเรากรมใบพลูบารีก็บานโจรวมจะเรียงรอชน้ำก็ฟังได้ให้ชน้ำนี้ก็บานโจรวมบนกาประเยิงน้องชน้ำนี้บานจำนวน$515ก็เงิน$515ยังส่งอนุโมทนีถึงต่อตัวเทียนส่งโยมจ่าผลcòn dây một đầm bay sọc nàoจำนวนกระจายในยืนตัวบ้านน้องโอกาสบรรกาสังคีนีcòn những sông nhôm chỉ là hai mươi đi chơi bàn ngọc khí bàn chơi mà ô phun là vậy cho con cả tạ nên mình làm nên mà đò hai phạt hai mấy cái bàn chồng nó muốnจำนวนต่างๆนั้นบางต้องใบปอนกรัมใบปอน$ใบก้อนใบลายใบเซนเดียใบก้อนก็เลยใบก้อนใบปอนโคตรได้ตัวเซนเกล้าไอ้แค่แค่สองสัตว์โอเจสไรมันพร้อมห้ามสาวโจมเดียนต่อแล้วใช่นี่สอนเอายุคแต่คนโตทั้งหลายบุญต่อการคือสมบัติขัดในประเทศเทพนั้นสมบัติใบสมบัติโลสมบัติเตปนาอะไรเนี่ยประธานสมบัตินาปอนาสมบัติไม่โตใช่แบบนาสมขอบคน สาธุ សូមអរគុណសូមអរ
คนหนึ่งจุนโพธิ์เราเยี่ยมองตาบันโจรุมบนการพระสมกีอวนิอันนึงสมาทานสมัยและขอครุกเดียสวงอนุโมทนี Yang Legon. So thank you, ladies and gentlemen, for coming to the temple, the Peace Meditation Center, and donating to the fundraising ceremony so that we can allow the temple to keep warm and improve the temple even more. So thank you, and may you find peace and prosperity for the rest of your life and beyond. Thank you. នេះយើងvềការប្រាក់ So right now we are going to recite a few verses to offer this money to the Buddhist monks. So Thai Nam Chiong Ngọc Mà đi đường số này một Namo Tassa Bhagavato Arahato Samma Sambuddhassa Namo Tassa Bhagavato Arahato Samma Sambuddhassa Namo Tassa Bhagavato Arahato Samma Sambuddhassa Yang Khante Satya Pasana Itya Arame Senasana Karanathaya Imani Etanya Ophani Ityanetwa Seilavantanan Makwaremya Sadhu Khante Seilavanto Vinetyen Lurupang Kapiyya Karakasa Hathe Hapetani Himani Heranya Ophani Padeciyaniyato Yata Betatinang Kunawantanaca Amakanca Siharatang Athaya Hetaya Sokhaya Tutiyampe Tatiyampe Berkat karena yang lain Tuhan Yang nyom yang lain Yang satya setlah Pano mok nâu Kahiranya mathok yang lain Song awarana campur Berkat karena yang lain Amai Sang Senasana Nong Wogiri Wongsa Opharam Asram Samadhi Sandepiyati Berkat karena yang lain Tuhan Som berkat karena tertuyuk Kahiranya mathok yang lain Ayah nyom yang lain Mantuk tak hai Kenong lai này Kapiyya Karaka Mà som cua
ដល់វិន័យដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខគ្រប់ប្រការអរលោកអ្នកមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងអរយើងខ្ញុំទាំងឡាយផងអរការជាងវែងទៅអរវិរៈពីដងផងវិរៈបីដងផងសូមអនុមោទនាបុណ្យសូមអនុមោទនាសម្រាប់អ្នកអរគ្រប់គ្នាសូមអនុមោទនាយើងប្រកាសមានការប្រកាសដល់ទីគ្រូជាងលើកប្រកាសដល់ក្រុមបាសការលើកការពីម៉ៃជាងលើក ก็ให้จมเตียวมันเรื่อง ញោមប្រកាសញោមយកtiềnលើកtiềnเราก็จะพรโยปัจจัยเราก็จะพรโยปัจจัยประเกณฑ์พ้อง ตอนเยอะเจ้าบันลังจมเตียวcòn sông Anomotonia sông Anomotonia tiền trả lại để nhung phần bên bằng cả bạc xăm kia là nhung thằng sông Anomotonia sông Anomotonia dương thằng nhung trả lại kỳ ông sông kiều rung trên ông còn tiền trả lại là hiện nhung từ ông bằngមានស្ថិរចាត់ខ្លាបំពេញនៅកោកសោអបទៅនឹងការប្រាក់សំគីនេះវត្តគ្រីវង្សាថារាមសំស្មាធិយើងនេះហើយជាពិសេសទៅទៀតនោះក្នុងថ្ងៃនេះមិននឹងសង់សតិបោជ័យមង្គលដល់អ្នកមានទាំងអស់ដើម្បីបញ្ចប់ពិធីបន់ការប្រាក់ក្នុងថ្ងៃនេះសូមលើកឡើងអំពីប្រវត្តិនៃការថ្វាយផ្កាក៏ការថតការដល់ព្រះរតនត្រ័យ
พอយើងថាមិនថាធ្វើបើអ្វីមួយទេឲ្យតែយើងមានសទ្ធាប្រកបដោយចិត្តបរិសុទ្ធល្អហើយយើងគោរពនៅទានរបស់យើងដែលបានពេញដោយក្នុងសម័យមុនពុទ្ធព្រះសម្មាសម្ពុទ្ធមុនតែងតែសាវកសាវិកាទាំងអស់ក៏មិនបានសម្រេចនៅអរហន្តក៏អរហន្តអរហន្តីតែងតែបូជានុបការក៏តែងតែបូជានុបការដល់ព្រះរតនត្រ័យក៏ដោយក្នុងសម័យមួយដូចជារឿងនាងការរំលងញាតិញោមក៏ធ្លាប់ឮហើយដែរកាលនោះព្រះសម្មាសម្ពុទ្ធទ្រង់ចូលព្រះនិព្វានរួចទៅហើយក៏ប៉ុន្តែនៅតែធាតុព្រះអង្គហើយបានកសាងចេតិយមួយដើម្បីនឹងកដល់សេរីរិកធាតុក៏ប៉ុន្តែដោយអាស្រ័យនាងការរំលងនោះដែលមានសទ្ធាជ្រះថ្លាក៏លើឃើញថានៅក្រែផ្ទះខ្លួននោះមានរលងដែលទៅជាចេញការក៏ចេញការស្អាតក៏យើងទៅមានសទ្ធាតាមកាយប្រការនោះទៅថ្វាយព្រះចេតិយក៏ទៅឃើញហើយក៏មានសទ្ធាជ្រះថ្លាចេញទៅកាយប្រការដើម្បីទៅថ្វាយព្រះចេតិយដែលអង្គប្រាស់សេរីរិកធាតុប៉ុន្តែពេលបែកហើយកំពុងតែស្រេងអក៏ត្រេងអដល់តាមផ្លូវប៉ុន្តែពេលនោះមានមេគោមួយក៏ដែលមានគុណជ័យមកវត្តយើងហៅវត្តណាច្បាក់ដែលខ្យល់ស្លាប់តែម្ដងប៉ុន្តែមិនតបានប្រការនោះទៅបូជាដល់ចេតិយមកឡើយទេក៏កំពុងតែកាន់ទៅតាមផ្លូវទេប៉ុន្តែដោយសទ្ធាក៏ចេញវិចិត្រណាក៏ពេលមេគោច្បាក់ស្លាប់ភ្លាមក៏បានបង្កើតនៅឋានតោទឹងភ្លាមក៏មានសម្បុរពណ៌លឿងដោយផ្ការណងអញ្ចឹងក៏ហើយស្អាតជាងគេទាំងអស់ទៅនោះពួកទេវបាត់ឃើញទៅប្លែកក៏ប្លែកតាំងចាំមកអ៊ីធ្វើបាត់អីគេបានជារូបសម្បុរលឿងអស់អញ្ចឹងតាំងពីអោខោសម្បត្តិសម្លៀកបំពាក់ស្បែកអីលឿងអស់ក៏ខុសពីគេក៏ពេលសួរទៅនាងថាគ្មានអីទេខ្ញុំធ្វើបន្តិចតួចណាក្រំតែមានសទ្ធាជ្រះថ្លាចង់បូជាផ្ការណងដល់ព្រះចេតិយដែលតម្កល់ព្រះសេរីរិកធាតុតែប៉ុណ្ណោះក្រំតែប៉ុណ្្នឹងដោយសទ្ធាជ្រះថ្លាប៉ុណ្្នឹងគេស្លាប់ទៅក៏បានទៅកើតជាទេវធីតាហើយមួយទៀតរឿងមហាបទុមទេវបុត្រដូចគ្នាមហាបទុមទេវបុត្រនេះក៏បានបូជាផ្កាឈូកបូជាផ្កាឈូកដល់ព្រះតាជ័យកពុទ្ធពេលនោះនាងមិនតន់ជាបុរសទេនៅជាស្ត្រីនៅឡើយទេប៉ុន្តែពេលដែលនាងបូជាផ្កាឈូកហើយនឹងចង្ហាន់បានដល់ព្រះពេជ្រជីពុទ្ធហើយនាងបានប្រាថ្នា5យ៉ាងប្រាថ្នា5យ៉ាងទី1នាងប្រាថ្នាថាកើតជាតិណាឲ្យខ្ញុំខ្លាចជាមនុស្សដែលទីស្រឡាញ់របស់មនុស្សគ្រប់គ្នាឲ្យខ្លួននាងណាខ្លាចជាមនុស្សចិត្តស្រឡាញ់របស់មនុស្សគ្រប់គ្នាហើយទី2ប្រាថ្នាថាការកើតនៅក្នុងកនេះមានទុក្ខណាស់ហើយត្រកកទៀតអញ្ចឹងខ្ញុំប្រាថ្នាមិនឲ្យមកកើតនៅក្នុងករបស់មនុស្សទេសូមឲ្យខ្ញុំកើតចិត្តណាឲ្យកើតនៅក្នុងក្រអៅឈូកក្នុងស្កបនៃការឈូកប្រកថាយើងកើតមកក្នុងកវាផ្លាក់លោតដោយឈាមវាមកអ៊ីផ្សេងទៅវាត្រង់វាខុសណាចឹងមិនឃើញយើងថាមិនចង់កើតនៅក្នុងកយតាទេសូមកើតនៅក្នុងស្រទាប់នៃការឈូកហើយទី3ប្រមាណការនោះកើតជាស្រីទេប៉ុន្តែប្រាថ្នាថាមានប្រក្រាមនេះស្ត្រីនេះតែងតែរំទាស់របស់មនុស្សគ្រប់គ្នាព្រោះអញ្ចឹងមិនចង់ឲ្យកើតជាស្ត្រីទេសូមឲ្យកើតជាបុរសវិញបើកើតជាបុរសណាអត់ចង់កើតជាស្រីទេសូមកើតជាបុរសហើយទី4សូមឲ្យខ្ញុំបានសម្រេចដោយបញ្ញគុណចេញបោសម្រេចអត់ដោយប្របញ្ញចេញគុណដែលបានត្រាស់ដឹងនៅហាមុខធម៌ដែលជាទីទៅកាន់ទីរំលឹកទៅគឺព្រះនិព្វាននោះទី4
ហើយទី5លើកអ៊ីទៅផ្លេចមួយបាត់ណាឃើញហើយអូនឹងគឺទៅនឹងអត់ឃើញសោះណាឃើញបងចិត្តទៅថាអូនសិនតើចាំមួយចាំពាក់សិនបាទនឹងហេតុដល់សេចក្តីប្រាថ្នាតាំង5យ៉ាងនេះបងដល់ហត់ដូចនោះបច្ចុប្បន្ននោះក៏តាំងអធិដ្ឋានថាសេចក្តីប្រាថ្នារបស់នាងយ៉ាងណាយ៉ាងណាក៏សូមឲ្យសម្រេចយ៉ាងនោះចប់បងក្រំតែប៉ុណ្ណឹងពេលដែលនាងស្លាប់ទៅក៏បានទៅកើតជាទេវបុត្រនៅក្នុងផ្កាឈូកបងទៅណាក៏ផ្កាឈូកនាំទៅតាមរហូតអត់មានតែតើដែរគឺផ្កាឈូកនាំទៅរហូតបងហើយមានអូទៅឃើញហើយទី5ឲ្យមានខ្ញុំនឹងក្លិនក្រអូបដោយផ្កាឈូកជារៀងរហូតណាទំនឹកឃើញតែនិយាយរឿងការធ្វើនឹកឃើញតែហ្នឹងឲ្យខ្លួនខ្ញុំព្រះអង្គនេះឲ្យមានក្លិនក្រអូបដោយផ្កាឈូកមិនចិត្តដាច់ចេះហើយទេណាទាំង5យ៉ាងហ្នឹងតែស្លាប់ទៅក៏បានទៅកើតជាទេវបុត្រឈ្មោះថាបតុមទេវបុត្រនៅឋានតោតទៅហើយតណាក៏ប្រកាសជូកទៅតាមរហូតพอថ្ងៃមួយព្រះរាជានៅក្នុងក្រុងកបិលផលហ្នឹងអត់មានកូនទេพอមានមហេសីច្រើនណាស់តែអត់មានកូនអត់មានបុត្រសោះអញ្ចឹងទៅឲ្យមហេសីទាំងអស់នោះទៅប្រសងណាយើងថាទៅសុំសម្បត្តិតពេលសុំបត្តិទៅមហេសីនឹងលៀងទាំងអស់សុំអត់មានណាសុំបានទេព្រោះមានតែមហេសីដែលធំជាងគេអាការមហេសីនេះដែលជាអ្នកមានសិលបរិសុទ្ធល្អពេលនោះក៏បានទៅក្រាបថ្វាយអង្គមសុំបងពេលសុំទៅប្រអិនដែលជាសកទេវរាជនេះក្តៅបលាំងឆ្ងល់ណាគេធ្វើឲ្យយើងក្តៅកាយយ៉ាងនេះបើពេលចប់មួយចប់ឡើងថាអូអាការមហេសីរបស់ព្រះបាទនេះនគរបលផោះសោះដើម្បីសុំចង់បានបាត់ដើម្បីក្រុងរាជបន្តបងពេលនោះថាអីទេចាំយើងឡើងមកឋានសួគ៌ដើម្បីរកទេវបុត្រណាដែលអស់ជនក៏ដែលអស់ជនដើម្បីចុះមកកើតដើម្បីបន្តវងតកូលរបស់ព្រះរាជាទៅពេលឡើងទៅប្អូនរងមើលចំមើលឡើងឃើញបតុមទេវបុត្រដែលធ្វើបន់ហើយទៅស្រីគឺគាត់ជាប្រុសហ្នឹងណាប៉ុន្តែយូរហើយណាមិនមានទឹកមាញ់ធំណាក្រោយរឿងធំទេតែទៅគាត់នេះយូរហើយទៅគាត់ដល់អស់យូរហើយណាចិត្តអស់អាយុហើយបើពេលនោះបងមកឃើញថាអូបតុមទេវបុត្រចិត្តអស់អាយុហើយដើម្បីចុះមកថាមនុស្សបំពេញថតដើម្បីឡើងទៅឋានទុសិតវិញបងក៏នៅឋានតោទៅចុះមកជំនួសបំពេញកុសលដើម្បីទៅឋានទុសិតវិញណាតាំងសួរចំទី2ប៉ុន្តែមកជាមនុស្សបំពេញបានដើម្បីទៅកើតឋានសួគ៌ចំទី4វិញអញ្ចឹងណាប៉ុន្តែបើនឹងវល់យ៉ាងណាប្រមថាទូលនឹងកូនខ្ញុំកាលណាមិនអាចទៅកើតក្នុងកនៃមនុស្សបានទេអូនប្រាប់ឲ្យម្ដងទៀតអត់បានអត់ព្រមទៅទេថាខ្ញុំមិនអាចទៅកើតក្នុងករបស់មនុស្សបានទេទៅអូនថាណាឯងមិនបាច់ចង់ទៅកើតក្នុងករបស់មហេសីរបស់ស្ដេចទេគ្រាន់តែទៅកើតនៅក្នុងការជោគនៃស្រះក្នុងសួនរបស់សត្វតើប៉ុណ្ណឹងឯងប៉ុន្តែមនុស្សមកកើតនោះមហេសីនោះក៏បានយល់សោកឃើញថាមានស្រីស្នំទាំងអស់ដង្ហែតំនាងដោយជំវិញសួននោះតើបានប៉ះការជូកមួយតងពេលនោះការជូកលាក៏បានទីរោគមួយបងទីរោគមួយកើតអំពីស្តបនៃការជូកพอពេលឡើងថ្ងៃស្អែកនាងទៅធ្វើអញ្ចឹងមែនក៏បានឃើញការជូកមួយរីកចាំស្អាតក៏ដែលដុំថ្មក៏ដុំថ្មដែលប្រើជាកងខ្សាំងលេងនោះពីនោះនាងក៏ចាប់បានទៅប៉ះក៏ក្នុងជាបានទៅប៉ះការជូកលាមកឃើញតែរោគស្រែកងានៅក្នុងការជូកនោះតែម្ដងបងនឹងដោយអានិសង្ឃអានិសង្ឃនៃការពូជាការជូកដល់ប្រាំបាជាពុទ្ធបងនឹងអញ្ចឹងហើយយើងធ្វើបន់ប្រការប្រាក់នេះយើងមានការដើម្បីពូជាប្ររតនត្រ័យផងមានតែបច្ច័យជាគ្រឿងសម្រាប់បង្កល់ឧបត្ថម្ភដល់ទីវត្តអារាមនេះផងអញ្ចឹងហើយមានបានកុសលច្រើនណាមានតែតិចទេយើងមានតែបច្ច័យផងមានការផងបើសំបីតែមហាបតុមទេវបុត្រពូជាប្រការហើយនឹងអាហារបណ្ឌបាតចំណែកនាងការណងគ្រាន់តែពូជាតែប្រការក៏បានទៅកើតឋានសួគ៌ទាំងអស់បង
តម្រង់ដល់ញាតិញោមcònតម្រង់ដល់ញាតិញោមមានការផងមានទាំងហាន់បាល់បាតផងមានតាំងបច្ច័យទៀតចាប់ពេលស្លាប់ទៅតាណាគឺទៅតោខាន់សួងអស់គ្នាហើយមិនទៅកាន់សួងអស់គ្នាមានតាណាទេបងហ្នឹងហើយអញ្ចឹងដោយអំណាចផ្លានិសង្ឃក៏នៃការបួសជាប្រការនេះចុងក្រោយនេះក៏សូមប្រសិទ្ធិពរហូចជ័យសិរីមង្គលបុលសុខគ្រប់ប្រការដល់ញាតិញោមទាំងអស់ដែលជាអ្នកមានសទ្ធាជ្រះថ្លាបំពេញបិណ្ឌកុសលក្នុងថ្ងៃនេះក៏សូមបំកុសលទាំងអស់នេះលើកចែកជូនដល់លោកញាតិខណ្ឌពុទ្ធការរបស់ញាតិញោមទាំងអស់ដែលបានចែកឋានទៅហើយសូមឲ្យលោកទាំងអស់នោះអនុមោទនាបុណ្យកុសលនេះសូមឲ្យរួចចាក់ទុកទោសនឹងកម្មពវរាទាំងឡាយបានទៅបដិសន្ធិក្នុងទីដ៏សមគួរតាមសេចក្តីប្រាថ្នារបស់ញាតិទាំងអស់នោះហើយក៏សូមតែក្រោយសពសាធិការប្រជ័យញោមប្រុសញោមស្រីគុំគ្រួសារគុណចាស់ទាំងអស់ឲ្យសមកោតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសជំនុំព្រឹកពោវណ្ណការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3នោះទេវតាព្រះនិព្វានញោមប្រុសញោមស្រីសង្គមគ្រួសារគុណចាស់ទាំងអស់ខ្ញុំនាំប្រាថ្នាយ៉ាងណាទៀតនោះក៏សូមឲ្យបានសម្រាប់សំតាមបំណងប្រាថ្នាកុំបីអខណ្ឌឡើយសូមអនុមោទនាបងយើងសូមញាតិញោមទាំងអស់តាំងចិត្តដើម្បីទទួលពរពីព្រះសង្ឃដើម្បីយើងនឹងចប់នៅកម្មវិធីក្នុងថ្ងៃនេះបងนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะจะยันโตโพธิยะโมเลนสัญญาณันนังเทวะเทโนเอวังตรังอิติโยอิติยังยะตังกะเลจิตปาลังเกเสเสปัทวิปองคาเรอภิเสกเกสาปปุนเทียนังอาคาปาตอปโมตัสสนาคาตังสมังกลังเพียตังสอนเตตังสขโนสมหตอจัสยังทังพรหมจาริสัพเตงขินังกายกรรมังเวจาคามังปะเปียขินังเวทากรรมังปนัยเตเตปะแดงขึ้นนาปะแดงขึ้นนาในการควันละควันตอนเตปะแดงเกในอายุวันเทกอธนวันเทกอเสรวันเทกอยศวันเทกอวันเทกอวันนวันเทกอสกวันเทกออันตสาปฏิยตงทโรกปิยเวริยโสกาสันตจปาทวียอเนกาอันตรายาภิวิญญังเจยสันติตนังเลพังโสเทเพียยังสุขังพลังเสรัยอายจวันนอจะปงคังวันเทจิยสวาสตวาสาจะอายุไทยภาวันโตเตมงกตังพวงชนเมียนดอนนาราคันตสาปเทวตาสมเทวตาตังอใบใบรสานานังเวนาดอยหาโนเพียในประพนเจียมจารอพระองค์สาปทอมเมียโนเพียเวนาดอยอาโนเพียในประทอทั้งพวงสาปสังเคียโนเพียเวนางดอยอาโนเพียในประสังพวงสติยสอไทยพระวันตเตสวสดยทั้งลายจงเมียนดอนนาอ้อยปานสอบกาลสอบเวเลียนี่ยังสายกสอนงอกเนี่ยอุตตมังเกณวันเตหังปาตปังทรงวรุตตมังพุทธโยสาปุตโธขมาตุตังมะมังอุตตมังเกณวันเตหังธรรมังจตุวิทังวรังโยคะเลตาโตสาธรรมโมขมาตุตังมะมังอุตตมังเกณวันเตหังตมังสังเคโยคะเลตาสังโฆขมาตุตังมะมังสัพเพปุระเท
มายติสายสัตตาอเวริยสุขัยเปปุราเทมายอนุติสายสัตตาอเวริยสุขัยหันตุสัพเพเตเกนายติสาอเวริยสุขัยหันตุสัพเพเตเกนายอนุติสาสุขัยหันตุสัพเพปัจเจมายติสายสัตตาอเวริยสุขัยหันตุสัพเพปัจเจมายอนุติสายสัตตาหันตุสัพเพอุตตรายติสายสัตตาอเวริยสุขัยหันตุสัพเพอุตตรายอนุติสายสัตตาตุสัพเพเทมายติสายสัตตาอเวริยสุขัยหันตุสัพเพอุปาริมายติสายสัตตาตุสัพเพสัตตาอเวริยหันตุสุขตาหันตุเนตุขาหันตุอาภิยปัจเจหันตุอนิเคยยุกาหันตุอโรกิยหันตุสัมปัตไตสัมมัจฉันตุสุขัยอัตตานังปะเรหะรันตุทุกขปัตตาพยาปัตตาจันเนพยาสาวกาปัตตาหันตุสัพเพเปปานเนนาหันตุสัพเพสุเมงแกะแรงสุเมงโกคือสิกได้จำรานดาลาโจเมียนดาวขยมเรียกขันตุสัพเพเทวตาแต่งปวงแต่งลายโจรสาเนขยมสัพเพพุทเทียอนุเพียบในพระพุทธกรบพระองค์สัพเพธรรมีอนุเพียเวเนโดยอนุเพียบในพระธรรมทั้งปวงสัพพสังฆีเนื้ออ้อยอนุเพียบในประสังทั้งปวงสาวเทหาตุนิรันดร์ทรงเสรีสุสไดโจเมียนดอกยมอ้อยบานเปรกุมใบเมียนจันลาลายเยเตวตาสันตวิหารวิสเนโทโพธิกาเรตหังตาธรรมเตียเนนะภวันราจมาเชียนวกาจะพิขวาสารานิกาเตียนปไตอุปาสกาเกียเมียจะเตสาจะเอสราสัปปานาภูตาสุขตาภวันตเตจะเลียปุจเจียเสตวะยันในเยียนิกังธรรมวรังปะเดจเตสัพเพเปตุขาสักการันตุสังขยังธาตุเจรังสตังธรรมเทเรียจะปกเลียสังโฆหาตุสมยโกวะอัฏฐายะจะเหตายะจะอัมเหระคตุสัตธรรมโมสัพเพเปธรรมจาริโนสัมปะปุเนยมธรรมเมียระยะปะเวติเตปะติเตียนเกียรธายังเก่งจะกุศลกรรมังกาตาเปียงเกเรยังกามนัสสะตุตเสสุขตังกตังเยสัตตาสัญญนาอัตถเยจัสสัตตาสัญญนากตังปัญญพลังไมหันโตเตเยตังกตังสุวิติตังตันนังปัญญพลังมเยเยจตาธนเจียนันตเตเวียกันตวานิเวตยงสัพเพ
จีวันตาหาระเหตุกรรมเหตุนนยังพอจะนางสัพตมมเจตสาเตได้จักยมสร้างสมหัดสมหางอังกายเวียจาสมศกสะเพียฉลองบาตรมหาปุกุณเปลี่ยนกรบจรกรบเจียดกมอาเขียมเคลียดกมนาเขียมเมียนแม่พอเจียสเปียนลอดทางคลายคลาสมจุนแม่พอจอมปูตะลอมเมียดาไปดาคนกรูปเชียรำปีสันดานจิตนจิตารุณนักไรนาลมจักใจทานก็สอดการสมศกสามสารเผาทานพดตกอากาศธาจะภูมิมาธาเตเวียนเนียเกียมหติกาทานตเจรังรักขันตศาสนังอากาศธาจะภูมิมาธาเตเวียนเนียเกียมหติกาอนุโมทันตเจรังรักขันตเรียเจียนโนอากาศธาจะภูมิมาธาเตเวียนเนียเกียมหติกาอนุโมทันตเจรังรักขันตเนียตยาวอากาศธาจะภูมิมาธาเตเวียนเนียเกียมปัญญังโนอนุโมทันตเจรังรักขันตปานังเอาอากาศธาจะภูมิมาธาปัญญังโนอนุโมทันตเจรังรักขันตโนสัตติสมอ้อยพระพุทธศาสนารุ่งเรืองจำราสมอ้อยพระพุทธศาสนาสายตุกเติบเป็นสกลโลกสมอ้อยโลกตั้งโมบานประกอบโดยสันติเพียบพระสักยมุนีสัมพุทธตรงตรัสธานาเทสันเตปรังสุขังปมเมียนสิกได้สอบปไตยกราวปีสิกได้สงบลายสมอนุโมทนีสาธุส่งแก่สมรู้มันติดจังมันเรื่องมันตอนจอดแต่ใครตอนอ่อนจัดส่งแก่สมรู้มันติดเตียดมันใหญ่เข้าพอกำปัดประตุมเตียวปัดนั่งอดบานตะเกิดนทานตกสัตนะปีจอมโมเกิดเจ้ามโนหายนกนองไรจะปัดนั่งปัดแต่ข้ากรอยหมอกบานตราเจียปราปาจิกพุทธมวยพระองค์ได้ปอดเมียนบันตุทันตุสัตเตได้ปอดอยอำนาจได้ปราปาจิกพุทธนกนองสมัยนู้นเราเมื่อเคยท่าปอต่างปุนเอาต่างปรามประกาศได้สมนังะบานปุนโดยตายจึงเราต้องมวยเตี้ยเต้คือกาตราเจียปราปาจิกพุทธนี่มันตอนบานพอเป็นนู้ปรับปัจจิกพุทธลูกเจงไปพนมเจงไปนิโรธหมอก็เราเมื่อท้าแต่อาตมาอันกูโตบรรพนกไหลนาพอเป็นเราเมื่อเจ้าเราเมื่อล้างเคยท้าประตุมเตียวบัดได้จบหมอจากเงินเยียบบัดระบสลายไหมนะงะเมื่อต้องเคยเอาปานิสัยเป็นเงินเอาปานิสัยหมอบรรพเตอเป็นน้องประตุมเตียวบัดน้องนิยัยเปียกเข้าจมูกมึงปรับปัจจิกพุทธมันติดจึงโต๊ะคลายบาปก็บานดาวตัวตามดำไปทรงขนาดโตพอปันแต่โดยอำนาจปรับไปจิกพุทธลึกดึงออกปานิสัยดึงทางประตูเตียบัดดิ้งหมอตามหนึ่งเคยสนามเชิงเราปรับพระองค์เฮ้ยไอ้ทั่วตามบานตราเจียบไปจิกพุทธมือพระองค์ไงเป็นน้องพระองค์บอกสะอาดตีเรียกอะไรพระองค์กองน้องดังสะอาดให้พระองค์นิมนต์โจลปันแต่เงินสนามเชิงนิมนต์โจลปันแต่อดเงินสนามเชิงนิมนต์เจงดีเป็นโลกมันโจลให้โลกสัมดัยรึกห้องจินตบัตบองห้องจินตบัตขนมรวมในโลกของมาสรอมนะงะโลกห้องจินตบัตให้เป็นโน้ตุ่มเทียวบัตมาดาวเอาหมอทั้งรวมมือจุกมังร้องอัดเคยแต่เธอถ้าอ้อปรับไปจิกเปิดโลกของสมาธิอะไรนี้เต้ปันแต่รวมมือเป็นโน้โลกรวมมือโนสัตว์ขนมเปรี้ยวถ้าอ้อสอบสัตว์ขนมเปรี้ยเมียนเสรีปัดเมียนจำนองโปรสัตลูกสัตว์มรึกนกนงเปรย์เงินจำนองจองจอปะจึงต้องลงท่าอ้อสัตว์นกนงเปรย์เงินเสรีเพียบจำทัวไว้จำทัวน้าก็บานได้พออย่างนั้นไม่อัตมาปัดซึมจะโจกนงเปรย์ปัดเงินจอบจมแปะนกนงสังคมครัวซานกนงกำลังนงอีเตประเฮลเจีย
មានសេរីភាពចង់ទៅណាបានដោយស័ក្តិនៅក្នុងព្រៃដូចនេះឯងគឺអញ្ចឹងពេលនោះក៏បានមកធ្វើថកងកន្លែងដែលព្រះបាជិកពុទ្ធក្នុងនោះក៏បានសម្រេចជាព្រះបាជិកពុទ្ធមួយព្រះអង្គដែរទៅក៏បានសម្រេចតែម្ដងណាព្រោះហើយជាពិសេសទៀតណាធ្វើបន់ប្រការប្រាក់ឬថ្វាយប្រការដល់រតនត្រ័យនេះពេលស្លាប់ទៅកើតនៅឋានតោតឹងបើនៅក្នុងគម្ពីរគេថាមានប្រាសាទកំប៉ុង60យោជន៍ប្រាសាទហ្នឹងកំប៉ុងឡើង60យោជន៍ប៉ុន្តែទំហំ30យោជន៍ព្រោះមួយយោជន៍មិនដឹងស្មើនឹងខ្មែរនឹងប្រហែលទេមួយយោជន៍16គីឡូទេព្រោះក្នុងមួយយោជន៍ស្មើ16គីឡូអញ្ចឹងកំប៉ុង60យោជន៍យក60គុណ16ចេញទំហំប្រាសាទហ្នឹងឯងកំប៉ុងហ្នឹងហើយទំហំទទឹងនេះកំប៉ុង60បរិវេណ30ចឹងយកគុណក្នុង16គីឡូនោះឃើញប្រាសាទប៉ុណ្ណាឃើញធំប៉ុណ្ណឹងក៏នឹងសម្រាប់យើងបានបូជាផ្កាដល់ព្រះរតនត្រ័យក៏បាននៅសង់ជាងឯងក៏ហើយដោយរឿងប្រាស់ឧបលថេដូចគ្នាឧបលថេលោកក្រំតែបូជាផ្កាមលីទេបូជាផ្កាមលីតែមួយក្តាប់ក៏បានទៅកើតខាងតវតឹងដូចគ្នាហើយរហូតបានសម្រេចជាអរហត្តផលជាឧបលថេនៅក្នុងពុទ្ធសាសនាយើងដូចគ្នាប៉ុន្តែដោយអាស្រ័យការបូជាផ្កាដូចគ្នាក៏នឹងសូមសម្រួលតែប៉ុណ្្នឹងដោយស្រ័យនិយាយខុស